បេះមកដៃទាត់មកជើងឡើងទៅអត់ដល់ដែរបាទណែទាត់មកជើងពីក្លឹមសធ្ងន់មែនតើរវងប្រច័នបាទដំរីថ្វាយផ្កាហើយក៏ទៅហើយព្រះប្រកួតដាស់អ្នកចម្បាំងគុនខ្មែរគូម៉ារ៉ាតុនដណ្ដើមប្រាក់លានវគ្គផ្ដាច់ព្រាត់ទឹកទី1បាទវគ្គផ្ដាច់ព្រាត់ដណ្ដើមពានរង្វាន់ក្នុងប្រភេទទម្ងន់57គីឡូក្រាមលើសង្វៀនដាស់អ្នកចម្បាំងគុនខ្មែរបកគលក្រហមឡងខេតបកគលខៀវមុតក្លឹមសទាត់មកជើងឆ្វេងពីក្លឹមសលូកឆ្វេងស្ដាំមួយទៀតបាទទាត់មកជើងស្ដាំទៀតពីក្លឹមសទាត់មកជើងស្ដាំសងវិញពីឡងខេតយ៉ាម្នាក់ចេញដៃម្នាក់ចេញជើងទាត់កាត់មួយគេចផុតពីឡងខេតបាទចូលកន្លែងនេះជិះបន្តអោបគ្រាបាទចង្គង់ដូរគ្រាមួយចាក់ចង្គង់មួយទៀតដាក់ចង្គង់ពីក្លឹមសអាយ៉ាដល់ទី1ជាប់មកដល់ភ្លាមរុនថោនភ្លាមមុតក្លឹមសគេរៀងនៅសល់កម្លាំងបន្តិចដល់ពេលដែលគេប្រកួតជុំទី1ជាមួយទៅនឹងសូតទឹកបាទឈ្នះសូតទឹកបាទគឺថាបាទចំណាយពេលវេលាតែត្រឹមដើមទឹកទី2តែប៉ុណ្ណោះស្របពេលដែលកីឡាករបាទឡុងខេតយកឈ្នះបន្ទុទៅលើកីឡាករជន់រាត្រីហើយចូលបន្តទៀតទាត់កាប់ស្ដាប់មួយឡងមែនទេពីឡុងខេតតែរាប់ជាប់សងពីបាទក្លឹមសណែបាទចូលលើមួយពីក្លឹមសដើរចូលទាត់ជើងក្រោមមួយបាទទាត់ជើងឆ្វេងមួយទៀតពីក្លឹមសធាក់ចេញបាទចាប់បានមកដៃពីឡុងខេតអាយអូយណែឡមែនទេបាទធាក់ចេញមួយទៀតពីក្លឹមសទាត់ជើងក្រោមមួយពីឡុងខេតអាយ៉ាសម្លឹងបន្តទៀតអាមេមួយទាត់កាប់មួយពីក្លឹមសអាយអូយទាត់សងវិញពីឡុងខេតដូរជើងម្នាក់មកជើងម្នាក់ទាត់ក្រោមម្នាក់ទាត់លើចាប់ជើងបានពីឡុងខេតលុកម្ដាយចូលពោះទឹកអាមេជាបន្តលុកពោះទឹកមួយទៀតពីឡុងខេតសងវិញពីក្លឹមសអើយបាទមកដៃពីរដៃកន្លែងនេះល្អមែនទែនចាប់ជើងបានដាក់ទៀតអូយទាត់មកជើងកាប់ល្អមែនទែនតែរាប់ជាប់សងណែតើសើឡុងខេតបាទជំនាញគាត់រកតាកញ្ចង់កទាត់សងវិញលុកបានមកដៃទាត់មកជើងទៀតបានមកដៃទៀតពីឡុងខេតទាត់មកជើងទៀតពីឡុងខេតទាត់មកជើងពីឡុងខេតក្លឹមសដើរចូលក្លឹមសថាទាត់ម្លឹងបាទទាត់វិញសងវិញមើលបាទលុកពីដៃពោះទឹកពីឡុងខេតទាត់មកជើងពីក្លឹមសលុកបានមកដៃទាត់មកជើងទៀតទាត់សងពីឡុងខេតដូចគ្នាលេហូខ្លះមួយណែដើរចូលបន្តទៀតអូជក់ចិត្តមែនតែទាត់មកជើងទៀតអត់ទៅរំលើភ្នំទៅទៀតកម្លាំងមើលដែរដូរគ្នាតែចំគេថាតឡៅការពារអញ្ចឹងឯងខ្ពស់បន្តិចមកបាទប្រយ័ត្នចំតឡៅការពារនឹងឈឺដល់បន្តទៀតឡុងខេតលុកមកដៃនេះល្អមែនទែនថែមមកដៃទៀតទាត់មួយជើងពីរជើងឡុងខេតអាយ៉ាឡុងខេតដើរចូលមកជើងពីរជើងកែនេះចាប់ទឹកទី1នៅសល់ចំហាយឡុងខេតដំរីថ្វាយផ្កាហើយក៏ទៅហើយទាត់មកជើងចូលពេញគល់ឃ្លៀបាត់សងមកជើងទៅវិញផឹកទាត់មកវិញផឹកនេះមកជើងចាប់ជើងទៅហើយបាទរវងប្រច័នទាត់មកវិញចាប់ជើងរវងប្រច័នទៅវិញទៀតបាទកាត់តឡាចមួយផ្លឹបរវងប្រច័នត្រង់នេះម៉ាំងបាទដាច់ចំហដួលអកគូទុចបាទម៉ាត់ពោះទឹកម្ដាយទាត់មកជើងមករវងប្រច័នបាទត្រង់នេះនៅជាប់ខ្យល់បាទគេហៅថានៅសូខ្យល់ណាអ្នកឲ្យទឹកចេញក្រៅដាស់អ្នកចម្បាំងគុនខ្មែរគូម៉ារ៉ាតុនដណ្ដើមប្រាក់លានវគ្គផ្ដាច់ព្រាត់ទឹកទី2សូមសម្លេងទៀតដៃអបមួយមកបាទទៅហើយទាត់មកជើងពីឡុងខេតមុតវិសាលឬក៏មុតក្លឹមសលូកបដៃដកទាត់ជើងក្រៅមួយពីឡុងខេតទាត់មកជើងទាត់ពីរជើងវាយមកដៃចូលចាប់ចាក់ជង្គង់ពីឡុងខេតទាត់មកជើងពីឡុងខេតរវងប្រច័នពីបាទមុតក្លឹមសទាត់មកជើងទៀតចូលចាប់ចាក់ជង្គង់ពីឡុងខេតបាទលោកយ៉ាងកដានួនពីរុំផ្ទះផ្លាច់មកស្រ័យថាស្ទប់យ៉ាប់ញ៉ៃចេញសិនទាត់មកជើង
มาจะรอตอดมาเชิงเทียนปีกลำซอตอดมาเชิงปีกลำซอตอดมาเชิงปีลองขายตอดมาเชิงปีกลำซอป่าหน้ามัดใบสนามโจปิงตอดมาเชิงจับเชิงซองมาเป็นซองมาเป็นเปลี่ยมตอดมาเชิงตัวบอลโอ้ยตอดมาเชิงปีลองขายระบบประจันสระเปได้หมดกลำซอตอดกัดลูกมาได้ช่วยจะกงจะซองเลิกเชิงตลบ่าช่วยจังลอยยากระดาจับยาเชิงสันเยี่ยเชิงเจ้าไปลองขายตอดมาเชิงเดียดระวงประจันไปลองขายตอดมาเชิงระวงประจันนู่อย่ามาใจมาหานามันหดประคันไปลองขายจะกงรนเชิงตอดมาเชิงมัดมาได้ปีได้ไปได้ปีลองขายบวนได้นู่จะกงปีลองขายจะกงปีคลำซอจะกงปีลองขายเลิกเชิงตัวจะกงปีลองขายจะกงปีคลำซอตอดมาเชิงปีเชิงมัดมาได้ตอดมาเชิงปีคลำซอจะกงปีลองขายรนเชิงตอดมาเชิงปีคลำซอตอดมาเชิงปีลองขายตอดมาเชิงปีคลำซอตอดมาเชิงปีลองขายมารายก็ได้จับเชิงมัดมาได้เต้าไอ้ปีได้เต้าไอ้ปวดได้ปรำได้ปมวยได้สูงสุดเลยโหมวยเจ้าบอลมัดมาได้ซองตอดกัดตอดมาวิ่งระบบประจันตอดมาเชิงโอ้ยจะกงไฟมาได้เดียดปีเราขายรนจังใจใหญ่ตอดมาเชิงปีกลำซอตอดมาเชิงปีลองขายมัดมาได้ซองมาเป็นตอดมาเชิงปีกลำซอบาริเกลที่ไงโจจับรถจังอัดจังเตะจับตึกทีวีโอ้ยบางคนกับสมแต่ติ๊กมือกันลองพอตเตอร์ให้บ่าคือจุจัดดัดอารามเต้นสำหรับในการประกวดในรูปเพียบยืดในการประกวดบอลไม่ตักตีปีบ่าดาวโจนลุกช่วยสนามตรวจเนี่ยบ่าจมเคลียบ่าลุกไทยมาได้ที่ปีคลำซอเนี่ยตรวจมาเชิงไกลดีมวยจับเชิงบานปีลองขัดลุกตำไรถอยก้าไทยมาได้ช่วยทิศเนี่ยโอ้ตีนจะกงมอจับไกลดีมอแต่ป่าจอมการที่ตรวจสนามมวยปีลองขัดโอ้เนี่ยมาเชิงเตี้ยบ่าโอ้อยู่รับจอบซองเนี่ยมวยตือมวยเมาปุกไก่บ่าโดคือดัลปูตักมวยปีได้ไกลนี่ทัวบ่าคือคลำซอนั้นจังจัลบ่าโอ้ละอมันเต้นเนี่ยทั้งปีเมียนตื้อเมียนเมาเนี่ยตึกเจงไกรบ่ามนการประกวดจอมดอทีบรรทอทีตักติใบจิตตักในปลาสมพกไมโครสโลเตียได้มูทีดัสเนจบังคุณขมายกู้มาราธอนดำประเลียนแวะประดับปลอดตักที่ใบเชียตักจงไกรเลยตุสนาเชียบรรทอทีเทียเชงมวยปีคลำซอลองแข่ตัวมาอยู่ไอ้ยาดามาจะกงไทยมูเตียมาโอ้ยคลำซอเชียไงเอาเคลียร์เชียบรรทอทีตัวจวบลูกอัญญากระดานโนเบรมาใบลูกอาญากระดาก็ละห้าตีดการคลาจาสมบูรณ์กบัดสรีจ่าให้ลูกมาได้ไทยเตียดใบตกใจไทยมาได้เตียดปีคลำซอตรวจมาเชิงช่วยปีคลำซอสำลังเมื่อจะมาได้ปีคลำซอซองไว้ปีล็อกแคทมาเชิงเตียดปีคลำซอล็อกแคทตรวจมาเชิงได้มาได้ไทยปีคลำซอลูกช่วยปีล็อกแคทดาวโจเชียบต่อเตียดตรวจมาเชิงเตียดปีคลำซอลูกปูตักมวยปีล็อกแคทตดมาเชิงใบตะสายปีคลำซอซ่องมาได้เตี้ยระบบประจันโอ้ป่าสายตะปีเตี้ยลูกปูตะมวยบวงมันปีได้ทางมาเชิงเตี้ยปีคลำซอเอาเคลียร์เชียบันต่อเคลียร์มวยเตียงจับวงจะคงอาเต้โดยมาเชิงนี่ตดซองเวงไทยมาได้ระบบประจันปีคลำซอไทยมาได้เตี้ยกำลังได้ซอชัยโอ้ยมาได้นี่จังจิงตักสโรก็หอมมาไว้เตอร์เตียดมาได้ปีได้เตียดโดกับดับได้เคลียร์เนี่ยตั้งปีละอได้ละอตอดด้วยเคลียร์เนี่ยบวงมาได้เตียดเอาเคลียร์ชิบันต่ออัดเอาจะคงเตะดาวโจเตียดปีมดคลำซอจะเลอะมวย
ទាត់មកជើងឆ្វេងពីក្លឹមសទាត់ស្ដាំសងពីលោកខេតលូកមកដៃស្ដាំពីក្លឹមសទៅទៀតសម្លឹងមើលកន្លែងណាlàឆ្ងាញ់ទាត់មកជើងថែមមកដៃដូរគ្នាទាត់មកជើងទៀតពីមុតក្លឹមសមកជើងទៀតយ៉ាតម្លៃឆ្វេងការពីលោកខេតអីអើយអត់ចូលគោលដៅទេក្លឹមសដើរចូលទាត់មកជើងក៏សូមស្នូទះដៃលើកទឹកចិត្តមួយទៀតបងប្អូនទៅទៀតឡុងខេតអាយយបាទឆ្វេងស្ដាំសម្លឹងមើលឡុងខេតដើរចូលមួយសម្លឹងមើលលូកមួយខទាត់ដូរជើងគ្នាទាត់មកជើងពីក្លឹមសឡុងខេតយ៉ាងណាក្លឹមសដើរចូលសម្លឹងមើលមួយគោះដៃមួយទាត់មកជើងពីមុតក្លឹមសដូរកម្លាំងដៃមួយពីក្លឹមសល្អមែនទេពេលវេលាសល់ជាង30វិនាទីចុងក្រោយទឹកទី3បាទម្នាក់ចេញដៃម្នាក់ចេញជើងបាទចង្វាក់ស្របគ្នាទាត់មកជើងទៀតពីក្លឹមសឡុងខេតដើរចូលទៅកវិសដៃចេញពីក្លឹមសចលើមួយចលើមួយថយតាមចង្វាក់បាទសូមស្រូតតែដៃមួយទៀតបងប្អូនទាត់ដូរជើងគ្នាមួយទាត់ថែមមកជើងទៀតមកជើងទៀតពីមុខក្លឹមសធាក់ចេញមួយឡុងខេតអាមេអត់ធ្វើអីទេសម្លឹងមើលបន្តគោះដៃមួយអូយចាប់ទឹកទី3ល្មមអូយជក់ចិត្តមែនបាទសម្រាប់គូពៀនវ៉ាវតាំងពីទឹកមួយមកអត់មានឲ្យមានពេលវេលាណាបាទកន្លងផុតទៅណាទេបាទគឺមានប្រមាណចេញប៉ុណ្ណឹងបាទក្លឹមសទឹក3នេះទាត់ចេញច្រើនមែនតើទាត់ជើងក្រោមពីឡុងខេតទាត់កាត់តឡាច់ផ្លឹបមួយរពងប្រច័នសងវិញភ្លាមបាទមួយវាយក្រោមមួយវាយលើបោះជង្គង់មកបាទរពងប្រច័នសងទាត់មកជើងពីឡុងខេតរពងប្រច័នស្ដាំពីមុតក្លឹមសបាទលូកឆ្វេងដរិចឆ្វេងថែមមួយទៀតបាទទាត់មកជើងពីក្លឹមស2ជើងពីក្លឹមសបាទដំរីថ្វាយផ្កាអត់ត្រូវទេពីឡុងខេតទាត់មកជើងបំបុកឃុំត្រប់នេះម្នាក់ម្ដាយអូយបងប្អូនល្អមើលអត់ជួយចិត្តអត់បាទក៏ហមអីឃីវបាទមកកូនក៏ហមសុំសម្លេងទាំងដៃមួយមកកូនឃីវសុំសម្លេងទាំងដៃមួយអូយបាទលោកពូបាទតាមទឹកណាបាទគូផ្ដាច់ព្រាត់ពៀនរបស់យើងបាទល្អមែនតើសម្រាប់ការប្រកួតគឺថាគូនេះគឺស័ក្តិសមជាគូដណ្ដើមពានរង្វាន់និងប្រាក់លានមែនតើពេលវេលាជាបន្តនេះប្រកូលតួនាទីជូនទៅដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាពលិកាបាទសូមអរគុណឆ្លងកាត់ការប្រកួតពេញ3ទឹកយ៉ាងស្វិតស្វាញចៅក្រមទាំង5រូបបានសម្រេចផ្ដល់ពិន្ទុឈ្នះចាញ់ដោយសម្លេងមិនឯកច្ឆន្ទ4-1ជ័យជំនះបានទៅលើកីឡាករបង្គោលខៀវមុតក្លឹមសឈ្នះកីឡាករបង្គោលក្រហមដោយពិន្ទុអបអូសាទរបាទបង្គោលខៀវមុតក្លឹមសឈ្នះឡុងខេតដោយពិន្ទុក្រងពៀនបាទមកច្រើនទេសិនបាទដូច្នេះខ្ញុំបាទក៏សូមគោរពអញ្ជើញបាទលោកសាស្ត្រាចារ្យវិជ្ជបណ្ឌិតឆឹងយ៉ាវយេនអនុប្រធានសហព័ន្ធកីឡាប្រដាល់គុណខ្មែរបានឡើងមកលើសង្វៀនដើម្បីប្រគល់ពៀនជូនដល់កីឡាករម្ចាស់ជ័យលាភីផងដែរបាទដូច្នេះសហការីបាទសូមយកពៀនបាទរង្វាន់ដល់អ្នកចម្បាំងគុណខ្មែរនៅក្នុងប្រភេទទម្ងន់57គីឡូក្រាមមកកាន់សង្វៀនសូមទាំងដៃអបអរសាទរមួយបាទនេះគឺជាពានរង្វាន់បាទឥឡូវនេះប្រកូលជូនទៅដល់ម្ចាស់ជ័យលាភីលេខ1ហើយសូមអបអរសាទរមិនតាន់អស់ទេព្រោះនោះផងដែរក៏មានជាមួយនឹងប្រាក់រង្វាន់អមជាមួយនឹងពានចំនួនទឹកប្រាក់2លានរៀលព្រោះនោះផងដែរដោយសារតែការប្រកួតដ៏ជក់ចិត្តបាទជីបម៉ុងបែក៏ឧបត្ថម្ភបន្ថែមទៅលើប្រាក់រង្វាន់ចំនួន1លានរៀលព្រោះនោះផងដែរម្ចាស់បាទជើងអាចរងបាទ
ដែលទទួលបាននៅប្រាក់ឧបត្ថម្ភបាទគឺចំនួន1លានរៀលអរគុណច្រើននេះគឺជាការឧបត្ថម្ភលើកទឹកចិត្តជូនទៅដល់កីឡាកររបស់យើងដែលទទួលបានជាមួយទៅនឹងការប្រកួតដ៏ជក់ចិត្តបាទអញ្ចឹងយើងរកឃើញហើយជាមួយនឹងម្ចាស់ពានក្នុងប្រភេទទម្ងន់57គីឡូក្រាមទី4នៅលើសង្វៀនដាស់អ្នកចម្បាំងគុណខ្មែរអរគុណច្រើនទូរទស្សនិកជនពីកម្មវិធីរបស់យើងសូមអនុញ្ញាតសម្រាប់បន្តិចសិន